ថ្ងៃនេះគឺជាថ្ងៃទី25ខែធ្នូចូលឆ្នាំបុណ្យគ្រីស្មាស់បាទនៅសួនច្បារខេត្តតកែវនេះមានរៀបចំភ្លើងចម្រុះពណ៌នៅតាមដើមឈើបាទមានពណ៌លឿងពណ៌ខៀវឲ្យច្រើនណាស់នេះមើលនៅគេរៀបចំពណ៌លឿងពណ៌ដុំៗមូលៗគ្រប់ពណ៌គ្រប់